ការថែរក្សាសាកសពមនុស្សដែលស្លាប់ទៅនាសម័យបុរាណរបស់ជនជាតិអេស៊ីបត្រូវបានគេធ្វើតាមវិធីមួយដែលគេទទួលស្គាល់ថាមានប្រសិទ្ធភាពនោះគឺវិធីរុំសាកសពនឹងសម្ពុតជុំវិញឬហៅតាមភាសាអង់គ្លេសថាមัมមីមាមមីការថែរក្សារាងកាយសាកសពបែបនេះមានបំណងធ្វើឲ្យរាងកាយនៅដដែលមិនស្អុយក្រ ਣ តែរុំស្វិតដោយការប្រារអាចរណារនឹងប្រេង មូលហេតុដែលជំនឿចាស់ថៃរាសាស្ត្រសាសត្វក្រោយពេលស្លាប់តាមវិធីមួយនេះព្រោះគេមានជំនឿក្នុងរឿងវិញ្ញាណថាមនុស្សយើងក្រោយពីស្លាប់ទៅនឹងคล้ายជាសត្វស្លាប់មួយប្រភេទដែលមានមុខមាត់ជាមនុស្សអាចហោះហើរទៅទីឋាននានាបាននៅពេលថ្ងៃហើយនឹងហោះមកកាន់រនដៅកប់ខ្លួនវិញនៅពេលយប់ដោយសារជំនឿនេះហើយនឹងម្យ៉ាងខ្លាចវិញ្ញាណឬបិសាចបំផ្លាញសាកសពខ្លួន ទឹកជំនឿជាតិអេស៊ីបត្រូវការថែរក្សាសពឲ្យគត់មត់ដើម្បីឲ្យវិញ្ញាណអ្នកកាន់ដែលជាសត្វស្លាប់ស្គាល់សពខ្លួនឯងបាននិងមិនចូកខុសរំដើសពរបស់ខ្លួន។ដំបូងឡើយកាលពី30000ឆ្នាំមុនគ្រិស្តសករាជជំនឿជាតិអេស៊ីបបានប្រាវវិធីថែរក្សាសពឲ្យនៅបានយូរដោយយកទៅកប់នៅកណ្តាលសមុទ្រខ្សាច់ដែលមានអាកាសធាតុក្តៅហែងអាកាសធាតុក្តៅហែងគូផ្សំនិងកម្ដៅរបស់ខ្សាច់បានធ្វើឲ្យសាកសពក្រៀមសូកនិងមិនស្អុយរលួយ។ មកប្រប្រែងនៃក្នុងការនាំយកសាកសពទៅកប់នៅកណ្ដាលវាខ្សាច់ត្រូវផ្លាស់ប្ដូរសពរបស់បុគ្គលសំខាន់ត្រូវនិយមយកទៅកប់ក្នុងរណ្ដៅសពធ្វើអំពីថ្មឬប្រសិនបើនោះជាមនុស្សរត់តែសំខាន់ខ្លាំងដល់ជាស្ដេចគឺត្រូវជនជាតិអេស៊ីបយកទៅកប់ក្នុងប្រាសាទទៀងសាជីដែលគេហៅថាពីរ៉ាមីតការនាំយកសាកសពមនុស្សទៅកប់នៅក្នុងរណ្ដៅក្នុងពីរ៉ាមីតនោះសភីបសពវាខុសផ្លាយមិនដូចជាយកទៅកប់នៅកណ្ដាលវាខ្សាច់ក្ដៅចេះនោះឡើយ ក្នុងរណ្ដៅសពក្នុងពីរ៉ាមីតត្រូវធៀបសាមចិត្តចូលជាហេតុធ្វើឲ្យសាកសពងាយរលួយស្អុយបាត់សភាពដើមហេតុដូច្នេះហើយជនជាតិអេស៊ីបត្រូវរិះរកវិធីថែរក្សាសាកសពកប់ក្នុងប្រាសាទពីរ៉ាមីតដើម្បីកុំឲ្យងាយស្អុយរលួយនោះគឺការអនុវត្តវិធីមីមមីនេះឯងការថែរក្សាតាមវិធីមុំមីដំបូងគឺនាំយកសពមនុស្សស្លាប់មកដាក់លើផ្ទាំងថ្មបន្ទော်ពីនោះអ្នកជំនាញថែរក្សាមុំមី ធ្វើការវែលលៀតក្បាលយកខូកក្បាលចេញមកក្រៅនិងវ៉ាដងខ្លួននំយកស៊ូតនិងបារិធានរំលាយអាហារចេញពីសាកសពសរីរាងដែលគេវេះយកចេញពីសាកសពត្រូវគេរំលាយដាក់នៅក្នុងភីក4ដែលគេហៅថា Canapic Choice ដើម្បីថែរ្សាជាពិសេសគុំអោយញីស្អុយរលួយខូចបាត់បង់ភីកដាក់គ្រឿងក្នុងសាកសពឬ Canapic Bars បន្ទាប់ពីនោះមក អ្នកធ្វើម៉ាមីក៏លៀនសម្អាតក្នុងសាកសពរួចរយអំបិលចូលទៅក្នុងសពយ៉ាងច្រើនសម្រាប់ស្រုပ်យកសំណាមជុំវិញនៅពេលគេទុកសពឲ្យស្ងួតហើយគេក៏ចាប់ផ្ដើមលៀបសាកសពដោយប្រើស្្អិតជម្រាញ់ចេញពីដើមផានរួចហើយក៏នាំយកបារិធានខាងក្នុងទាំងបួនភាគខាងលើយកមកដាក់ចូលកន្លែងដើមវិញក្នុងរាងកាយសាកសពបន្ទាប់មកគេប្រើក្រណាត់ដឺឡុងសប់ជាចរានជន់ទម្រាំដល់ដំណាក់ការចុងក្រោយនេះចំណាយពេល70ថ្ងៃគត់ ក្នុងរយៈពេល70ថ្ងៃនេះមានក្រុមជាងឈើធ្វើមឈូសសម្រាប់ដាក់សពមមីនិយាយពីមឈូសដាក់សពដែលរមរួចឬមមមីនេះទៀតគឺគេធ្វើផ្ទិតប្រចង់ណាស់នៅលើក្តាររមឈូសត្រូវបានជាងឈើឆ្លាក់វិចិត្រជាតុកនៅរឿងរ៉ាវប្រវត្តិជីវិតរបស់សាកសពមឈូសនេះល្អធ្វើជាចរានជាអាស្រ័យទៅលើបុគ្គលស្លាប់នោះសំខាន់គម្រិតណាបើមិនជាមនុស្សសំខាន់ខ្លាំងមឈូសធ្វើជាចរានធ្នាក់តម្រ่อมដល់គម្របនៅលើឋ្នាក់នីមួយមានដាក់ចូលទៅនៅរបស់ប្រព័ន្ធប្រើប្រាស់ក្នុងនោះ ติดផងតាមតែគេជឿបន្តពីនោះគេក៏រៀបចំពិធីកប់សាកសពនោះចុះទៅដោយសង្ឃឹមថាទោះជារົບឆ្នាំក៏ដោយពេលកោះមកសាកសពនៅមានតម្រងមុខរៀងរយដល់ហើយសពថ្ងៃនេះកម្រមាននរណាធ្វើដូចនេះបានចំពោះអ្នកស្លាប់ណាស់ក្រៅពីការយកទៅត្រាំទឹកក្នុងជាតិឆ្នាំគីមីហ្វមលនោះជនជាតិចិនកប់សពដោយរសារទុកក្នុងឈូសធ្វើអំពីឈើប្រណិតដែលគេសង្ឃឹមថាមិនងាយឲ្យសាកសពពុយលួយឬបាក់ស្រុតឈូសនោះទេ